សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅចាំគាត់ទេអស់រយៈពេល15ឆ្នាំហើយខាតបានស្គាល់ទីក្រុងខាតបានហូបគុយទាវឆ្ងាញ់បែបនេះយូរហើយសូមមេត្តាបងប្អូនជំនុំជាតិជួយដល់អតីតកីឡាករផុនសុផលផងប្រិយមិត្តមួយចំនួនតូចប្រកាសជានៅចាំបានរួចមកហើយនៅកីឡាករប្រដាល់គុណបុរាណខ្មែរដ៏ល្បីឈ្មោះមួយរូបនោះគឺកីឡាករផុនសុផលដែលបានបាត់មុខពីវិស័យប្រដាល់មួយរយៈចាស់មួយនេះអស់រយៈពេលជាង10ឆ្នាំមកហើយក្រោយខ្លួនបានយកកំបិតតាំងតោតូចមួយមកអាបំពង់កខ្លួនឯងបណ្ដាលឲ្យរងរបួសជាទម្ងន់និងត្រូវបាននាំយកទៅសង្គ្រោះនៅមន្ទីរពេទ្យទាំងយប់កាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2007នៅក្នុងផ្ទះម្ដាយនៅភូមិដំណាក់លួងឃុំវត្តកោស្រុកខេត្តបាត់ដំបងខណៈពេលដែលគេមកលេងផ្ទះម្ដាយរបស់គេយ៉ាងណាមិញបន្ទាប់ពីបាត់វត្តមានកីឡាកររូបនេះអស់រយៈពេលយ៉ាងយូររួចមកស្រាប់តែព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2019នេះយោងតាមរយៈគេហទំព័រ Facebook កីឡាករឡាវសំណាងបានបង្ហោះទិដ្ឋភាពរូបលោករួមជាមួយកីឡាករផុនសុផលនៅហាងគុយទាវមួយកន្លែងក្នុងស្ថានភាពផុនសុផលពាក់បំពង់ខ្យល់នៅត្រង់ចំណុចកដើម្បីជាជំនួយក្នុងការដកដង្ហើមក្នុងនោះដែរលោកឡាវសំណាងក៏បានភ្ជាប់សារមួយឃ្លាឲ្យដឹងទាំងក្តីអាណិតអាសូរថាវ៉ាវពិតជាស្អាតមែនភ្នំពេញអស់រយៈពេល15ឆ្នាំហើយខានបានស្គាល់ទីក្រុងខានបានហូបគុយទាវឆ្ងាញ់បែបនេះសូមមេត្តាបងប្អូនជំនុំជាតិជួយដល់អតីតកីឡាករផុនសុផលផងបងប្អូនជួបនឹងគាត់ផ្ទាល់បានខលមកខ្ញុំបាន011 333 963 096 82 30 156ចា៎នេះគឺជាអត្តបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាស់អស់រយៈពេល15ឆ្នាំហើយខានបានស្គាល់ទីក្រុងចាស់ខានបានហូបគុយទាវឆ្ងាញ់បែបនេះយូរហើយសូមមេត្តាបងប្អូនជំនុំជាតិជួយដល់អតចាអតីតកីឡាករផុនសុផលផងចា៎នេះខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នូវព័ត៌មាននឹងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនឹងខ្ញុំសូមអរគុណសូមគោរពលា